ជាបឋមសូមនមស្ការក្រាបថ្វាយបង្គំចំពោះបងគ្រូព្រះបញ្ញាមនីញាណហសិង្ហ័យដែលជានាយកប្រតិបត្តិអង្គការពុទ្ធសាសនារបស់កោប្រមនៃកម្ពុជាដោយសេចក្តីគោរពកោតក្រែងសោមផុតមស្ការចំពោះលំចាស់គ្រប់ព្រះអង្គដែលមានប្រវត្តិមាន និមន្តចូលរួមទទួលនៅតយទាននៅក្នុងថ្ងៃនេះដោយសេចក្តីគោរពជ្រះថ្លាភាសាបំផុតថ្ងៃនេះខ្ញុំប្រកាសអាត្មាភាពដែលជាប្រធានជួយជួនក្រីក្រចាស់ជរាកុមារកំព្រាបានរៀបចំនៅតយទានមួយចំនួនដើម្បីប្រគេនចំពោះលោកម្ចាស់ គ្រប់ព្រះអង្គដែលបាននិមន្តមកដល់មណ្ឌលពអកបានយើងនេះចំនួន5វត្តណាទី1វត្តសន្តិវត្តវត្តធម្មការាមវត្តស្រែមរយវត្តលង្វលហើយនិងវត្តកំពង់សីមាដោយញាតិញោមពុទ្ធបរិស័ទប្រុសស្រីញាតិញោមទាំងអស់គ្នាតែងតែតាមដានរាល់សកម្មភាពមនុស្សធម៌របស់អង្គការពុទ្ធសាសនារបស់កោបរមនៃកម្ពុជាដែលមានក្រុមការងារដូចជាខ្ញុំបកណាត្មាភាពខុលឹមភិរមតែជាប្រធានស្រាប់តែងតែដឹកនាំយកតយទានប្រគេនចំពោះព្រះសង្ឃតាមដាវត្ត ដែលកំពុងជួបផ្ទះនៅផលវិបាកខ្លះៗតាក់ទងនឹងស្បៀងឬក៏សម្ភារៈខ្លះៗណាហើយថ្ងៃនេះក្រុមការងារពអកបនយើងបានរៀបចំមុនព្រះសង្ឃចំនួន5វត្តដើម្បីមកទទួលនៅតយទាននៅក្នុងមណ្ឌលពអកបនយើងនេះ ចឹងថ្ងៃនេះខ្ញុំប្រកាសអាត្មាភាពបានឱកាសដើម្បីសំណេះសំណាលក៏ដូចជានិកលឹកចំពោះកណាគុណចាស់គ្រប់ព្រះអង្គតទៅពីបុណ្យភ្ជុំបិណ្ឌបានយើងត្រូវបានបញ្ចប់ថ្មីថ្មីកណាហើយចាប់ពីបុណ្យភ្ជុំបិណ្ឌហ្នឹងទៅក៏យើងចេញវិសាព្រះសង្ឃក៏ សម្រាប់ពីការសិក្សារៀនសូត្រក៏ទៅមុនទៅស្រុកខ្លះហើយក្រៅពីហ្នឹងក៏នៅក្នុងខេត្តបាត់ដំបងអញ្ចឹងទៅគង់រៀនសូត្រផ្សេងៗណាហើយថ្ងៃនេះខ្ញុំប្រកាសអាត្មាភាពពិតជាមានសោមនស្សរីករាយដែលបានគុណម្ចាស់ដែលបានមុនមកទទួលនៅតយទានពីអង្គការពអកបនយើង ណាទូបីសម្ភារៈហ្នឹងមិនច្រើនណាស់ណាក៏ប៉ុន្តែទឹកចិត្តអង្គគ្រូធានមានការនឹករលឹកចំពោះកណាគុណចាស់តាំងពិតផងតែងតែជួយឧបត្ថម្ភច្រើនទាំងវត្តទាំងកន្លែងប្រព័ន្ធអប់រំអីគឺផងតែងតែជួយខ្លះខ្លែងជ្រោមជ្រែងជួយច្រើនមែនតើណា ហើយថ្ងៃនេះខ្ញុំប្រកាសអាណាគាត់តែតំណាងគុណម្ចាស់មួយព្រះអង្គដែលនិមន្តមកពីវត្តលង្វលអញ្ចឹងទេណាវត្តលង្វលហើយចង់ឲ្យលោកម្ចាស់រៀបរាប់ឬក៏ចង់ដឹងថាព្រះសង្ឃនៅក្នុងវត្ត លង្វលមានប្រមាណព្រះអង្គហើយគង់សិក្សារៀនសូត្រវិខុសាមណេរមានប្រមាណអង្គដែរណាណាមុនរៀបរាប់តិចតិចសូមកាន់ពី មហាធេរៈគ្រប់អង្គជាពិសេសគឺសូមនមស្ការចំពោះព្រះអង្គគ្រូធម្មសេនាហសិង្ហ័យដែលជាព្រះអង្គគ្រូប្រធានអង្គការពុទ្ធសាសនាដើម្បីអប់រំនៅកម្ពុជាដោយសេចក្តីគោរពកោតក្រែងខ្ពង់ខ្ពស់សូមគោរពចំពោះព្រះអង្គគ្រូដែលមាននៅទីនេះស្រាប់កណាមគុណចាស់គ្រប់ព្រះអង្គដើម្បីបាន សរបញ្ជាឲ្យឃើញអំពីព្រះសង្ឃដែលគង់នៅសិក្សារៀនសូត្រនៅវត្តកោះកែវនុងវិលសម្រាប់ព្រះសង្ឃសរុបសិក្សារៀនសូត្រនៅវត្តកោះកែវនុងវិលមានចំនួន 64 អង្គលោកគ្រូហើយភិក្ខុមាន 4 អង្គលោកគ្រូហើយសាមណេរមាន 60 អង្គហើយសិក្សា
ប្រើសាលាពុទ្ធកៈបឋមសិក្សានឹងចំនួន 3 ថ្នាក់មានថ្នាក់មត្តីថ្នាក់ទី 1 និងថ្នាក់ទី 3 ហើយការសិក្សារៀនសូត្ររបស់ព្រះសង្ឃ ទេវសង្ឃមិនជាច្រើនណាស់ណាទេ ប៉ុន្តែ ការខ្វះខាតក៏តែងតែមាន សម្រាប់ ព្រះសង្ឃសិក្សាឯនឹង ដូចជាសិក្ខាបកោ ឬក៏សម្ភារៈប្រើប្រាស់ផ្សេងៗ សម្រាប់ព្រះសង្ឃនឹងថ្នាក់ដឹកនាំ ប៉ុន្តែតែងតែពុះពៀ ដើម្បីបានព្រះសង្ឃសិក្សារៀនសូត្រថ្នាក់នៅ ណាសិក្សារៀនសូត្ររហូតដល់ បានប្រឡងទៅឧបជាល័យ សូម្បីថាការ ចិញ្ចឹមព្រះសង្ឃ មានការលំបាកខ្លះ ក្នុង ចង្ហាន់បណ្ឌបានក្តី ឬក៏ព្រះសង្ឃអពាតក្តី ប៉ុន្តែថ្នាក់ដឹកនាំ តែងតែ មានការ ជួយខ្លះខ្លែងលោកគ្រូ អញ្ចឹង មាន អី ច្រើន ទេ ប៉ុន្តែ បាន ដោះស្រាយ ជួយ លោកគ្រូ ខ្លះខ្លះ ប៉ុណ្ណឹង គ្រូ មុន ណ៎អរគុណច្រើនពោះលំចាស់នៅវត្តកោះកែវលង្វលណាយិនយោមទាំងអស់គ្នាបានឃើញពីខ្លះទុកទុរៈចំពោះព្រះសង្ឃតាមដាវត្តដែលច្រើនពោញិនយោមពីស្រុកស្រែអីមករៀននៅទីក្រុងទីអីហ្នឹងគឺឆ្លងកាត់តាំងពីបឋមសិក្សារហូតដល់ ចូលបឋមបីឆ្នាំហើយបានចូលអនុវិជ្ជាល័យអីហូហែអញ្ចឹងញាតិញោមប្រសង់ទ្រាំតែលោកបានមកនៅក្រុងនៅអីហ្នឹងគឺប្រឹងប្រែងមែនទែនដើម្បីតាមធម្មតាជីវិតអ្នកបួសអំពេលខ្លះលំបាកផងពេលខ្លះក៏ស្រួលផង ដីសាដូវកាន់បិណ្ឌអីចឹងទៅមានចង្ហាន់ញាតិញោមអីជួយទំនុកបម្រុងតាមវេនតាមអីលោកបានស្រួលមកផ្លែតមកគ្រាមកគ្រាចឹងដែរហ្នឹងហើយផុតទៅពីហ្នឹងទៅក៏តាមធម្មតាសម្រាប់រស់នៅបែបអ្នកបួសចឹងទៅរឿងធម្មតាសម្រាប់អ្នកបួសចឹងហើយពេលខ្លះញាតិញោម ចេញចាក់ពីពុកម្ដាយពីញោមប្រុសញោមស្រីមកប្រឹងប្រែងក្រេបជួយយកនៅចំណេះដឹងទៅបីបបាក់អីយ៉ាងណាក៏ដោយក៏តស៊ូគ្រប់ប្រអងហ្នឹងដើម្បីជោគជ័យក្នុងជីវិតជាពិសេសបានអាស្រ័យនៅក្នុងពុទ្ធសាសនានេះគឺល្អក្រៃលែងមែនទែននៅក្នុងការដែលយើងបានសិក្សារៀនសូត្របាន ជួយដល់ប្រទេសជាតិរបស់យើងជាពិសេសគឺយើងបានជួយខ្លួនឯងជួយពុទ្ធសាសនាជួយផ្សព្វផ្សាយនៅធម៌វិន័យសម្រាប់ពុទ្ធបរិស័ទរបស់យើងឲ្យគាត់បានច្បាស់នៅក្នុងកម្មផលបើយើងទាំងអស់គ្នាកណាកុនចាស់អត់ខ្វល់ខ្វាយអត់អីទេអាហ្នឹងពុទ្ធបរិស័ទយើងជឿទៅលើមង្គលភញផលជឿទៅលើរបស់អីអីគេចេតថាទៅចេះតែជឿគេគ្រប់ តែរឿងចឹងទៅវាបាត់បង់នៅក្នុងពុទ្ធសាសនាអត់ជឿទៅលើកម្មផលអីទេអញ្ចឹងអាស្រ័យទៅលើកណាកុនចាស់ព្រះសង្ឃគ្រប់ព្រះអង្គគឺមានការយកចិត្តទុកដាក់ឃើញព្រះសង្ឃអីសិក្សារៀនសូត្រនៅក្មេងៗអញ្ចឹងល្អមែនទែនណាញាតិញោមហ្នឹងហើយញាតិញោមតែងទំនុកបម្រុងអីបកេនភេទជ្ជៈពីអីពេលមានប្រឡងពេលអីហ្នឹងគឺល្អមែនទែនញាតិញោមជួយ ទំនុកបម្រុងព្រះសង្ឃឲ្យបានសិក្សារៀនសូត្រគឺជាការបណ្ដោះនៅពុទ្ធិចំណេះដឹងសម្រាប់សង្គមជាតិបនយើងទាំងសាសនាទាំងសង្គមយើងទាំងអស់គ្នាគឺត្រូវការអ្នកចេះដឹងទាំងអស់ហ្នឹងអញ្ចឹងបើសបូរទៅដោយអ្នកចេះដឹងប្រទេសជាតិរបស់យើងក៏ មានការរីចម្រើនហើយសម្បូរអ្នកប្រាជ្ញជាពិសេសនៅក្នុងពុទ្ធចក្រនិងសម្បូរអ្នកចេះសម្បូរអីច្រើនចឹងទៅក៏ជាក្តីរំពឹងជាក្តីសង្ឃឹមសម្រាប់យើងទាំងអស់គ្នាដែលមានព្រះសង្ឃដែលជាអ្នកចេះនៅក្នុងធម៌វិន័យនឹងបានច្រើនចឹងជាចុងក្រោយខ្ញុំប្រកាសអាត្មាភាពសូមថ្លែងអរគុណដល់ជ្រាលជ្រៅចំពោះសប្បុរសជនដែលក្នុងទេសក្រៅប្រទេសតែងតែគាំទ្ររាល់សកម្មភាពរបស់មនុស្សធម៌ក្តី
សត្តពរបបោសួស្តីជូនបនយញោមទាំងអស់គ្នាសំប្រកបទៅនឹងសេចក្តីសុខសេចក្តីចម្រើនគ្រប់គ្នាទាំងអស់ប៉ុណ្ណាសូមអនុមោទនីជាពិសេសគេពរចំពោះកណាកុនចាស់គ្រប់ព្រះអង្គសូមមានប្រសិទ្ធភាពល្អគ្រប់ព្រះអង្គគង់ជាធរមាននៅក្នុងពុទ្ធសាសនាជាម្លប់សម្រាប់ពុទ្ធបរិស័ទគ្រប់ព្រះអង្គគ្រប់គ្នាណាសូមអរគុណ